ណាអូខេឥឡូវយើងចូលមកដល់អំពីវិធីនៃការកម្លាយផ្នត់នៅក្នុងទម្រង់ពពសបាទវិធីនៃការកម្លាយគឺយើងកម្លាយទៅតាមបែបយកផ្នត់បូកជាមួយនឹងពាក្យឬហើយបង្កើតបានទៅជាពាក្យកម្លាយដូចដែលយើងបានកម្លាយរាល់ដងណាប៉ុន្តែចំណុចដែលពិសេសតើនៅពេលដែលយើងធ្វើវិធីកម្លាយគួរទៅយកផ្នត់ហ្នឹងដាក់ជាមួយពាក្យឬបែបណាបាទអញ្ចឹងរាល់ផ្នត់ដើមដែលស្ថិតនៅក្នុងទម្រង់ពពសវិធីនៃការកម្លាយយើងគ្រាន់តែយកផ្នត់បាទផ្នត់ប្រភេទពួកអក្តីផ្នត់ប្រភេទពួកអនឹងក្តីយើងគ្រាន់តែយកផ្នត់ហ្នឹងបូកជាមួយនឹងពាក្យឬហើយបង្កើតបានទៅជាពាក្យកម្លាយជាការស្រាច់មានន័យថាផ្នត់ដែលមានមួយព្យាងហ្នឹងដាក់នៅខាងដើមពាក្យឬគឺมันមានការយកចំណែកណាមួយនៃរូបរបស់ផ្នត់មកឈរនៅលើខាងដើមឬក៏ថាឈរនៅលើខាងលើនៃពាក្យឫសនោះឡើយគឺគ្រាន់តែយកផ្នត់មកដាក់នៅចំណែកខាងដើមនៃពាក្យឫសហើយជាការស្រាច់អត់មានឈរពីលើអត់មានត្រួតពីលើទេណាបាទអញ្ចឹងយើងមើលក្របូកជាមួយនឹងពាក្យឫសហែងបាទបង្កើតបានពាក្យកម្លាយក្រក្រហែងអញ្ចឹងសំនេរនៃការសរសេរយើងឃើញតែមានពីរព្យាង្គក្រមួយព្យាង្គហែងមួយព្យាង្គអញ្ចឹងក្រយើងសរសេរដាច់ដោយឡែកហែងពាក្យឬយើងសរសេរដាច់ដោយឡែកពុំមានយកចំណែកណាមួយរបស់ផ្នត់មកឈរលើពាក្យឬឡើយបាទនេះគឺជាការកម្លាយនៅក្នុងវិធីកម្លាយផ្នត់ដើមទម្រង់ពពសបាទផ្នត់ពួកអោដូចគ្នាបាទក្របូកជាមួយនឹងពាក្យឬវត្តយើងបានទៅជាក្រក្រវត្តសំនេរក៏យើងសរសេរជាពីរព្យាង្គដូចគ្នាបាទពីរព្យាង្គដូចគ្នាណាហើយមួយទៀតអានេះច្រណាមិនមែនចទេបាទច្រហើយផ្នត់ដែលនៅសល់ទាំងប៉ុន្មានគឺជាគំរូនៃការកម្លាយដូចគ្នាមកខ្ញុំកម្លាយផ្នត់ពីរ3ជាការបង្ហាញផ្លូវហើយនៅសល់ផ្នត់ផ្សេងផ្សេងទៀតគឺបងប្អូនកម្លាយដូចគ្នាមកណាកម្លាយដូចគ្នាមកបាទអញ្ចឹងយើងមើលដូចជាច្របូកជាមួយនឹងពាក្យឬបូកបាទយើងបានទៅជាច្រច្របូកបាទពាក្យកម្លាយយើងសរសេរច្រមួយព្យាង្គបូកមួយមួយព្យាង្គអញ្ចឹងនៅក្នុងវិធីកម្លាយផ្នត់ដើមទម្រង់ទី4នេះការកម្លាយគឺយើងគ្រាន់តែយកផ្នត់បាទដាក់ខាងដើមពាក្យឫសជាការស្រាច់តែម្ដងបាទអត់មានចំណែកណាមួយឬក៏ជនជានៈស្រៈណាមួយរបស់ផ្នត់មកឈរនៅលើចំណែកណាមួយឬក៏ត្រង់ណាមួយនៃពាក្យឬឡើយអញ្ចឹងយើងគ្រាន់តែយកផ្នត់ដាក់ខាងដើមនៃពាក្យឬជាការស្រាច់ហើយណាហើយវិធីនៃការសរសេរពាក្យកម្លាយគឺយើងសរសេរបានតែពីរព្យាង្គបាទគឺក្រមួយព្យាង្គហើយហែងមួយព្យាង្គបាទនេះដូចគ្នាក្រមួយព្យាង្គហើយវត្តមួយព្យាង្គបាទច្រមួយព្យាង្គបូកមួយព្យាង្គរាល់ពាក្យកម្លាយដែលស្ថិតនៅក្នុងទម្រង់ពពសនេះវិធីនៃការសរសេរពាក្យកម្លាយគឺយើងសរសេរតាមបែបរាយព្យាង្គបាទមានន័យថាម៉េចមានន័យថាយើងគ្រាន់តែយកព្យាង្គហ្នឹងដាក់បន្តបន្ទាប់គ្នាដោយមិនមានចំណែកនៃព្យាង្គទី1ទៅឈរលើចំណែកនៃព្យាង្គទី2នោះឡើយបាទព្យាង្គទី1សរសេរដោយព្យាង្គទី1ទៅជាអ្នកស្រៈរបស់ព្យាង្គទី1ទៅបាទបញ្ចេញសម្លេងមកព្យាង្គផ្សេងទៅហើយព្យាង្គទី2មានជាអ្នកមានស្រៈរបស់គេបញ្ចេញសម្លេងមួយព្យាង្គផ្សេងដាច់ដライទៅបាទអញ្ចឹងនៅក្នុងតម្រងនេះពាក្យកម្លាយគឺយើងត្រូវសរសេរតាមបែបរាយព្យាង្គបាទគឺមកព្យាង្គដាច់ដライពីគ្នាណា
បាទអញ្ចឹងយើងឃើញហើយតម្រងពោពោសបាទតម្រងពោពោសមានន័យថាបញ្ញនៈ2ស្រៈ1បាទផ្នត់នោះវាអាចបញ្ចេញសម្លេងខ្លួនឯងបានដោយសារវាមានស្រៈកប់កប់តួបាទហើយដូចជាខានធ្វើវិធីសម្រួលឲ្យយូរណាប៉ុន្តែតាមកពិតខ្ញុំអត់ចង់ធ្វើទេវិធីសម្រួលនោះដោយសារតែយើងមិនមែនជាគោលដៅនៃការសិក្សានៅក្នុងមេរៀននេះទេព្រោះវិធីនៃការសិក្សានៅក្នុងមេរៀននេះឲ្យបានស្គាល់អ្វីទៅជាប្រភេទផ្នត់បាទផ្នត់ទី1ទី2ទី3នឹងយ៉ាងម៉េចទៅមានស្រៈមានជញ្ជនៈយ៉ាងណាហើយកម្លាយរបៀបម៉េចសរសេរពាក្យកម្លាយនឹងដូចម្ដេចបាទឥឡូវខ្ញុំសាកធ្វើសម្រួលឲ្យណាឥឡូវខ្ញុំចង់រកផ្នត់បាទបើចង់រកផ្នត់កម្លាយពាក្យឫសជាមួយនឹងពាក្យកំកម្លាយបាទមានកម្លាយសម្រួលណាយើងប្រើពាក្យសម្រួលបាទសម្រួលពាក្យឫសនិងពាក្យកម្លាយទៅយើងឃើញណាបាទឥឡូវខ្ញុំមកសាកសម្រួលបាទសម្រួលស្រៈអែបាទរៀនតាមគេណាឃើញគេសម្រួលអញ្ចឹងសម្រួលស្រៈអែបាទនេះស្រៈអែដូចគ្នាសម្រួលហហដូចគ្នាសម្រួលងោនេះងោដូចគ្នានៅសល់អីបងប្អូនបាទនៅសល់ក្រនេះណាបាទដល់សារយើងជាប់ពណ៌ក្រហមសរសេរពីលើកមុនបាទអញ្ចឹងនៅសល់ក្រអញ្ចឹងក្រយើងសង្កេតមើលឃើញពេញជំនៈ2បាទក1រ1ឃើញពេញជំនៈ2ហើយក្រហ្នឹងអាចបញ្ចេញសំឡេងបានអត់បាទចេញជាមួយព្យាងបានអត់បន្សាយសំឡេងចេញទៅបានអត់បន្លឺបានអត់ថាបានបើបានវាមានស្រៈកប់ទួនឹងហើយបានវាអាចបញ្ចេញសំឡេងបានបើវាបញ្ចេញសំឡេងបានបែបនេះអញ្ចឹងមានន័យថាពេញជំនៈក1ពេញជំនៈរ1ស្រៈកប់ទួនៅក្នុងនឹង1អញ្ចឹងទាំងកទាំងរអាស្រ័យស្រៈកប់តួអបញ្ចេញសម្លេងបានអញ្ចឹងមានន័យថាវាជាតម្រងពពសជញ្ជនៈ2ស្រៈស្រៈ1បាទបើពួកអយើងសម្រួលទៅយើងឃើញស្រៈពួកអបើពួកអយើងឃើញពួកអអញ្ចឹងទៅតាមហ្នឹងណាបាទយើងមើលវិធីនៃការសម្រួលអត់ប្រវាក់ទេយើងគ្រាន់តែសម្រួលជញ្ជនៈដូចគ្នាបាទជញ្ជនៈដូចគ្នាស្រៈអាសម្រួលស្រៈអាដែរមកហើយតបតកសម្រួលតបតកដូចគ្នាមកនៅសល់ក្រោណាចឹងក្រោបាទជាប្រភេទជញ្ជនៈក1បាទជញ្ជនៈរ1ហើយស្រៈកបតួអ1បាទដោយសារវាជាផ្នត់ប្រភេទពួកអអញ្ចឹងស្រៈកជាប្រភេទពួកអដូចគ្នាបាទអញ្ចឹងនៅសល់ជញ្ជនៈ2ស្រៈ1ណាគឺពោពោសវាអាចបញ្ចេញសម្លេងថាក្រោជាមួយព្យាងបានបាទនេះវិធីសម្រួលវាមិនជាការចាំបាច់អីណាស់ណាទេណាដែលខ្ញុំមិនបានបង្ហាញអំពីវិធីសម្រួលបាទសម្រួលរកផ្នត់សម្រួលរកពាក្យឫសជាដើមណាបាទបើសម្រួលរកពាក្យឫសឧទាហរណ៍ថាឥឡូវយើងសម្រួលរកពាក្យឫសវិញម្ដងមិនយើងសម្រួលរកផ្នត់ណាឥឡូវសម្រួលរកពាក្យឫសបើសម្រួលរកពាក្យឫសយើងសម្រួលផ្នត់ជាមួយនឹងពាក្យកម្លាយមកបាទផ្នត់ចជាងរបាទចជាងរហើយស្រៈកប់តួនៅនឹងអញ្ចឹងអានេះចជាងរស្រៈកប់តួនៅនឹងដូចគ្នានៅសល់អានេះបូកអានេះបូកដូចគ្នាអញ្ចឹងបូកនេះគឺជាពាក្យឫសហើយបាទយើងសម្រួលផ្នត់ចោលហើយនៅសល់ពាក្យឫសបាទនេះគឺជាការសិក្សាអំពីវិធីកម្លាយផ្នត់នៅក្នុងតម្រងទី4គឺតម្រងពពសបាទខ្ញុំផ្ដោតសំខាន់ទៅលើការបង្ហាញនិយមន័យរូបរាងរបស់ផ្នត់បាទក៏ដូចជាវិធីនៃការកម្លាយរបៀបនៃការកម្លាយហើយបន្ថែមពីនោះទៅទៀតគឺរបៀបនៃការសរសេរពាក្យកម្លាយចឹងយើងឃើញថានៅក្នុងផ្នត់តម្រងទី4នេះដែលយើងហៅថាតម្រងពពសគឺមានភាពរៀងមិនលំបាកទេណាបាទងាយស្រួលមែនតើយើងគ្រាន់តែយកផ្នត់ដែលមានប្រភេទជញ្ជនៈ2ស្រៈកប់តួ1ហ្នឹង
មកដាក់ខាងដើមពាក្យឬបង្កើតបានទៅជាពាក្យកំឡាយជាការស្រាច់តែម្ដងណាមិនលំបាកថាវាត្រូវទៅឈរយ៉ាងនេះត្រូវទៅហែកយ៉ាងនោះអីអត់ទេបាទដោយសារតែផ្នត់ហ្នឹងវាមានស្រៈកប់ទួហើយវាបញ្ចេញជាមួយព្យាងបានហើយអញ្ចឹងវាមានស្រៈបញ្ចេញសម្លេងខ្លួនឯងបានពេលទៅជាពាក្យកំឡាយវាអត់ចាំបាច់ត្រូវការស្រៈរបស់ពាក្យឬអីណាទៀតទេបាទវាងាយស្រួលក្នុងការធ្វើវិធីកំឡាយណានៅក្នុងផ្នត់ដើមទម្រង់នេះបាទអញ្ចឹងខ្ញុំគិតថាសង្ខេបប៉ុណ្ណឹងចុះសម្រាប់ការធ្វើវិធីកំឡាយផ្នត់ដើមទម្រង់ទី4គឺទម្រង់ពពសហើយបើមានចម្ងល់ឬក៏មានចំណុចណាដែលមិនគប្បីឬក៏មិនច្បាស់លាស់អាចធ្វើការសាកសួរហើយខ្ញុំនឹងឆ្លើយជូនទាំងអស់ណាបាទអញ្ចឹងខ្ញុំសូមសង្ខេបបញ្ចប់នៅក្នុងមេរៀនវីដេអូនេះត្រឹមតែប៉ុណ្ណឹងហើយយើងនឹងជួបគ្នាសាជាថ្មីនៅមេរៀនវីដេអូក្រោយទៀតបាទសូមអរគុណហើយសូមជម្រាបលា